ាបសួរពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះខ្ញុំយកមុខម្ហូបយកមកឲ្យបងប្អូនទស្សនានៅពីបន្តិចទៀតនេះ
ៃនេះខ្ញុំសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូយើងខ្ញុំសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនប្រកបទៅដោយពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្មានគ្លានឡើយ